សត្រាច្បាប់ទូន្មានរីបុណ្យនិងបាបអំពើសភាពនោះតែងតែតាមប្រដូចស្រមោលអន្ទោលតាមប្រាណពុំដែលចេះបានត្រង់ក្តីអកុសលឲ្យគិតរំពឹងជញ្ជឹងឲ្យយល់ឲ្យមានវិរិយ៉ាងនឹងក្តីអកុសលកុំធ្វើសល់វល់នឹងក្តីនាំទុក្ខសោកអ្នករអ្នកណានឹងនាំអាត្មាឧស្សាហ៍អធិយកស្វែងធัวជាផ្លូវទៅកាន់បរលោកចូលមហាបតិមោក្ខគឺផ្លូវនិព្វាននេះសត្រាច្បាប់ក្រមទី2នេះគឺច្បាប់ក្រមប្រសើរឧត្តមទូមានអាត្មាបើអនលំតនកំបីមានឆ្កងប្រាជ្ញាបុណ្យផលកើតដោយប្រណិប័តអ្នករអ្នកណាទោះយកអាត្មាចូលសម្ពុទ្ធរដ្ឋចូលធ្វើឲ្យត្រង់ដោយនៅបន្ទាត់ហៅស្វែងសម្បត្តិយកផ្លូវនិព្វានអ្នករអ្នកណាទៅដឹងយល់ហងចិត្តនោះឲ្យហ៊ានបំពេញព្រះភ្នួសដោយព្រះទូមានកុំធ្វើលើកលៀនដោយនៅចិត្តអនុពាលរីម្ដាយឪពុកសតណាស្រឡាញ់ស្ងួនភ្ញាហៅកូនសង្សារអាចមកបំបួសហេតុចង់សម្ភាប្រើបងអនុពាលរៀនដោយក្រមចិត្តបាននៅគ្នាទៀតសោនរៀនពាក្យគ្រូប្រញាប់កុំធ្វើលីលាបដោយចិត្តទាំងឡាយកុំធ្វើពាយងាយដូចនៅក្រហោះកុំធ្វើមាក់ងាយនឹងគ្រូបាជាយទុកស្មើអម្ចាស់សង្វាតសរសេររៀនឲ្យណាស់ប្រាជ្ញាយល់ច្បាស់នាំញាតិទាំងឡាយឥឡូវមេបាចិញ្ចឹមរក្សាពុំឲ្យអន្តរាយអាចយកមកផ្ញើនឹងគ្រូបាជាយហេតុចង់ពណរាយប្រយោជន៍ទាំង3មួយចង់ក្តីច្បាប់ឲ្យបានខ្លួនគប់នៅនាលោកីមួយចង់ប្រាជ្ញាកុំឲ្យអប្រិយមួយចង់បារមីនាំញាតិទាំងឡាយហើយអស់សាមណេរកុំធ្វើដដែលដដែលត្រង់ក្តីមាក់ងាយលំអត់បំរើអ្នកជាបាជាយជូនបុណ្យទៅម្ដាយឪពុកទីតីសង្វាតរៀនសូត្រកុំធ្វើអៀនព្រានក្នុងចិត្តសពថ្ងៃលំអត់បំរើគប់ដោយហរតីបារម្ភមីមីពីក្តីច្បាប់កំបងច្បាប់នេះសោតណាទូមានអាត្មាដោយនៅក្រិតសង្ឃត្រង់ណាហៅច្បាប់កាន់យកឲ្យខ្ជាប់កុំបីឲ្យបងចំណេរទៅលួងខ្លួនបានជាធំសពថ្ងៃនេះណាទូលមានអាត្មាដោយនៅក្តីក្រិតក្រំបំរើបាជាយឲ្យមានបារម្ភទៅខ្លួនបានជាធំនេះសោតណានៅពុំបាត់ខ្លួនទោះខ្លួនអត់បុណ្យដូចបើមហាឆ្លាតគោរពប្រដៅឲ្យបានត្រូវយល់ស្ដែងទេវៈទៅបរមស្ដេចផ្ដាំកំដែងយោះនោះលែងប្រាកដពណរាយក្តីនៅជាច្បាប់ឲ្យសាមណេរគ្រប់សពសារលទាំងឡាយកុំសើចតេះដៀលអ្នកជាបាជាយអ្នកហងស្មើម្ដាយ បង្កើតក្តីច្បាប់សាមណេរណាណាទោះយកអាត្មានឹងរៀនគ្រប់ឲ្យយកត្រចៀកនោះអនចូលស្ដាប់ធ្វើដោយក្រមច្បាប់នៃគ្រូបាជាយសាមណេរគំនិតនោះក្រេវក្រោធឲ្យជៀសចេញឆ្ងាយច្បាប់នោះមិនខំសាមណេរទាំងឡាយតាមចិត្តសប្បាយអាត្មាតេះទៀននរអ្នកណានឹងស្វែងប្រាជ្ញាឲ្យបានខ្លួនថ្លៃចូលដឹងខុសគប់ដោយអជាស្រ័យគប់ដោយហរតីអ្នកជាបាជាយទោះនឹងស្វែងធัวឲ្យមានសម្គាល់កុំធ្វើរាយមាយទោះនឹងស្វែងច្បាប់កុំឲ្យណាយកុំធ្វើឲ្យអន្តរាយនៅច្បាប់ក្រមផងរីគ្រូបាជាយប្រដូចនៅម្ដាយឪពុកឯងហងវឹកវើនប្រដៅមិនមានឆ្គងប្រើដោយកន្លងប្រេងព្រឹត្តបុរាណនរអ្នកណានឹងស្វែងប្រាជ្ញាជារស្មីប្រាណឲ្យគិតចិញ្ចឹងរំពឹងលេងបានកុំធ្វើបំពានប្រទោសវឹងស្នងនាបីហៅគ្រូទោះនឹងស្រុកតូចស្រុកធំសឹងរីសង្ឃទាំងឡាយក្តីស្ដាប់បាជាយពុំដោយសារឆ្គងដោយចិត្តពុំយល់ខ្លួនឆ្គងពុំស្ដាប់ត្រាប់ត្រង់យកពាក្យបាជាយនោះហេតុចិត្តអនុពាលហេតុខ្លៅស្រើបស្រាលពុំបានស្រើបស្រាលយកដោយចិត្តឯងពុំក្រែងបាជាយចេះហើយនឹងคลายរកធัวពុំបានមិនបនគេម្លោះចង់ចេញសូនសោះបាបសតនៅសឹងមានបរលោកលោកីពីបុរាណហើយនឹងចូលស្ថានក្នុងចតុរាយពុំដឹងដើមគ្រូបង្កើតអភិរូប្រដូចនៅម្ដាយភ្លឺពីមនុស្សលោករួចដល់សួនាយ